អនាគតកម្ពុជានឹងសង់ផ្លូវស្ពានខ្នាតធំបានដោយខ្លួនឯងលែងពឹងបរទេសជាសាឯកទេសសាងសង់ផ្ទះត្រជាកម្មទទួលសាងសង់ទូទាំងប្រទេសបើចង់បានផ្ទះត្រជាកម្មប្រកបដោយស្តង់ដារគុណភាពបច្ចេកទេសសម័យទំនើបសូមទំនាក់ទំនងតាមលេខទូរស័ព្ទហើយយើងមើលដូនតាយើងសាងសង់អង្គរវត្តសាងសង់ស្ពានកំពង់ក្តីរាប់ពាន់ឆ្នាំនៅប្រើបានចា៎ហើយយើងសម័យនេះយើងគ្មានសមត្ថភាពនឹងសាងសង់ស្ពានរុញយើងមិនកើតទេចា៎ដូច្នេះបើយើងមកកើតនេះវិជាស្ថានដែលជួសែនសាងការដឹងជួនេះ13នេះយើងមានវិស្វករដែលអាចសាងសង់ផ្លូវស្ពានខ្លួនយើងដោយគុណភាពដោយមិនបាច់ពឹងបរទេសទៅថ្ងៃក្រោយចា៎នេះជាក្តីសង្ឃឹមរបស់ខ្ញុំខ្ញុំចង់ឲ្យកូនខ្មែរហ្នឹងមានសមត្ថភាពគ្រប់គ្រាន់ក្នុងការកសាងប្រទេសជាតិមាតុភូមិខ្លួនឯងដោយមិនបាច់ពឹងអ្នកបរទេសរហូតនៅក្នុងបទសម្ភាសស្ដីពីសមិទ្ធផលរយៈពេល5ឆ្នាំរបស់ក្រសួងសាធារណការនិងដឹកជញ្ជូនខ្ញុំនៅចាំប្រសាសន៍របស់ឯកឧត្តមទេសរដ្ឋមន្ត្រីសុនចន្ទថុលមួយឃ្លាដោយបានលើកឡើងថាដូនតាយើងអាចសាងសង់អង្គរវត្តសាងសង់ស្ពានកំពង់ក្ដីរាប់ពាន់ឆ្នាំនៅប្រើបានហើយនៅសម័យនេះយើងគ្មានសមត្ថភាពកសាងស្ពានដោយខ្លួនឯងមិនកើតទេដូច្នេះយើងបង្កើតវិជាស្ថានដែលចូលសែនសាធារណការនិងដឹកជញ្ជូនដើម្បីឲ្យយើងមានវិស្វករសាងសង់ផ្លូវស្ពានខ្លួនយើងដោយគុណភាពក្តីសម័យរបស់ឯកឧត្តមទេសរដ្ឋមន្ត្រីសុនចន្ទថុលគឺចង់ឃើញខ្មែរមានសមត្ថភាពកសាងជាតិមាតុភូមិដោយខ្លួនឯងដូច្នេះហើយនេះគឺជាអ្វីមួយដែលបងប្អូនគួរតែចាប់អារម្មណ៍តាក់ទងជាមួយនឹងវិជាស្ថានដែលចូលសែនសាធារណការនិងដឹកជញ្ជូនដែលជាអនាគតមួយរបស់កម្ពុជាគណៈពេលដែលវិជាស្ថានមួយនេះគឺបានបណ្ដុះបណ្ដាលទៅលើនិស្សិតចំនួន6ជំនាញផ្សេងគ្នាក្នុងនោះរួមមានដូចជាជំនាញសំណង់ផ្លូវថ្នល់ផ្លូវល្បឿនលឿនស្ពានផ្លូវដែកនិងសំណង់កំពង់ផែជំនាញប្រព័ន្ធចម្រោះទឹកកខ្វក់ជំនាញសេដ្ឋកិច្ចនិងគ្រប់គ្រងការដឹកជញ្ជូនផ្លូវគោកជំនាញគ្រប់គ្រងភស្តុភារកម្មនិងខ្សែច្រវាក់ផ្គត់ផ្គង់ជំនាញបើកបរនាវានិងជំនាញម៉ាស៊ីននាវានិយាយឲ្យខ្លីឲ្យងាយយល់ក៏ជាក្តីស្រមៃមួយរបស់ឯកឧត្តមទេសរដ្ឋមន្ត្រីសុនចន្ទថុលការបង្កើតវិជាស្ថានមួយនេះឡើងគឺចង់ឲ្យអនាគតឃើញធនធានកម្ពុជាមានជំនាញបច្ចេកទេសអាចសាងសង់ស្ពានផ្លូវដោយខ្លួនឯងហើយអាចសាងសង់ដោយគុណភាពក្រៅពីនេះក៏មានការបណ្ដុះបណ្ដាលលើថ្នាក់ដឹកនាំឲ្យចេះដឹកនាំឲ្យបានល្អធ្វើការដោយមានគុណភាពជាដើមហើយវិជាស្ថានមួយនេះគឺមានចំណុចគួរឲ្យចាប់អារម្មណ៍ជាច្រើនដូចជាការបណ្ដុះបណ្ដាលលើជំនាញធ្វើឡានការអត់ដំឡើងឡានដោយខ្លួនឯងហើយក្នុងនោះក៏មានការមន្ទីរពិសោធន៍ដែលក្រសួងសាធារណការរបស់កូរ៉េមានសម្ភារៈគ្រប់គ្រាន់បង្រៀននិងធ្វើតេស្តហើយនាំនិស្សិតទៅធ្វើការផ្ទាល់ផ្ទាល់ដើម្បីទទួលបានជំនាញនិងចំណេះដឹងពិតប្រាកដមួយហើយបច្ចុប្បន្នវិជាស្ថាននេះគឺមានអ្នកសិក្សាប្រមាណជាង400នាក់ដែលកំពុងតែបណ្ដុះបណ្ដាលទៅលើជំនាញផ្សេងផ្សេងច្បាស់ណាស់បើអនាគតធនធានមនុស្សកម្ពុជានឹងមានសមត្ថភាពអាចកសាងជំនាញខ្លួនឯងឲ្យបានយ៉ាងច្បាស់ពិតប្រាកដដូច្នេះកម្ពុជានឹងអាចកសាងគម្រោងធំធំបានដោយខ្លួនឯងលែងពឹងបរទេសតទៅទៀតដូចដែលអាយដាមសុនចន្ទថុលបានបង្ហាញទស្សនៈរបស់ខ្លួនអនាគតលែងចង់ពឹងបរទេសចង់ឃើញយុវជនកម្ពុជាអាចកសាងមាតុភូមិដោយស្នាដៃខ្លួនឯងពីព្រោះថាសម័យមុនខ្មែរយើងខ្លាំងសម័យនេះក៏អាចធ្វើបានដូចគ្នាសង្ឃឹមថាវិជាស្ថានទាំងមូលនឹងដំណើរការទៅរលូនហើយនិស្សិតកម្ពុជាកាន់តែមានជំនាញកាន់តែច្រើននៅក្នុងការកសាងប្រទេសជាតិយើងឲ្យកាន់តែទៅមុខ System that we are in a processof doing is the online company registration and the company certificate of origin. So that could be could automate those two system. Why we do that? We do that to make life easier for exporter, for people doing business in Cambodia, to facilitate trade and investment and also to cut down on corruption. When you eliminate or reduce the interface, human interface, between the government official